Kak Menjelai kok mana? Nah, sini. Lin, lin. Yo. Ayo, bok muat. Sit down. Why sit? My book na. Xin lỗi nha. Tak acara nak sih kerja. Kedeng tak. Oh, buk siap cium bimot leh. Siap cium bimot leh. Ayah dah kerap leh ah. Acara nak sih. Kit.
ដល់ពេលមក6បានកាត់ខាន់ស្លាមកឯងស្រុកឯងដល់6ចាំបាត់អីណាអីម៉ោង5ព្រឹកសំពះព្រះអាទិត្យទៀតងើបតាំងម៉ោង5ទៅសំពះអូ6កន្លះជួបជុំហែចំនួនម៉ោង7កន្លះពិធីហែចំនួនម៉ោង9កន្លះពិធីបើកវាំងននសំពះតឹមម៉ោង10ពល7ខាងស្តាស្លាថោងតោងស្បៃម៉ោង5មានជួបជុំក្នុងនេះមានលុយអត់ទេគេឲ្យមកចឹងមកជើងហាក់មកជើងហាក់អង្គុយទៅបោះហូតទៅមាត់បណ្ដោយHahaha